ទីដានម៉ាកប្រកាសពីការបញ្ជូនយន្តហោះចម្បាំង F-16 ចំនួន19គ្រឿងទៅឲ្យអ៊ុយក្រែននៅប្រមាណសប្តាហ៍ទីនេះរដ្ឋមន្ត្រីក្រសួងការពារជាតិនៃប្រទេសដានម៉ាកដ្រូលអែលឡុនពូសិនបានប្រកាសថាប្រទេសអ៊ុយក្រែននឹងទទួលបានយន្តហោះមួយក្រុមទៀតគឺយន្តហោះចម្បាំង F-16 ពីប្រទេសដានម៉ាកនៅចុងឆ្នាំ2024នេះនេះបយងតាមការចុះផ្សាយរបស់សារព័ត៌មាន Euromans Press កាលពីថ្ងៃទី16កញ្ញាយន្តហោះចម្បាំង F-16 វានឹងត្រូវចូលទៅជួយអន្តរាគមន៍កងទ័ពអាកាសនៃប្រទេសអ៊ុយក្រែនជាមួយនឹងការផ្តល់ជំនួយរបស់ប្រទេសចំនួន4នៃប្រទេសសមាជិក NATO គឺប្រទេសហូឡង់ដាណឺម៉ាកបែលហ្ស៊ិកនិងណ័រវេសអ៊ុយក្រែនទទួលបានយន្តហោះ F-16 ពីប្រទេសហូឡង់រួចទៅហើយប៉ុន្តែមិនទាន់គ្រប់ចំនួននៅឡើយនោះទេប្រទេសដាណឺម៉ាកសន្យាបញ្ជូន F-16 ចំនួន19គ្រឿងទៅឲ្យអ៊ុយក្រែនគណៈហូឡង់បានបញ្ជូនចំនួន6គ្រឿងទៅឲ្យអ៊ុយក្រែនរួចទៅហើយហើយបើតាមដំណឹងមកថាហូឡង់បានបញ្ជូន4គ្រឿងទៀតហើយទៅឲ្យអ៊ុយក្រែនក្នុងចំនួន24គ្រឿងដែលហូឡង់សន្យាទៅឲ្យប្រទេសដែលកំពុងហែកហួរដោយសង្គ្រាមឈ្លានពានរបស់រុស្ស៊ីណ័រវេសនិងបាល់សិកក៏សន្យាបញ្ជូនយន្តហោះរបស់ពួកគេទៅឲ្យអ៊ុយក្រែនប៉ុន្តែក្នុងឆ្នាំ2025យោងតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិនៃប្រទេសដាណឺម៉ាកយន្តហោះដែលត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែនរបស់ប្រទេសនេះចំនួន19គ្រឿងនឹងត្រូវឲ្យដល់នៅត្រឹមចុងឆ្នាំ2024នេះដែលដាណឺម៉ាកនឹងមិនលើកពេលនៃការបញ្ជូនទៀតនោះទេការប្រកាសរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិនៃប្រទេសដាណឺម៉ាកក៏ធ្វើឡើងចំពេលដែលមានសេចក្តីរាយការណ៍ថាក្នុងស្ថានភាពបច្ចុប្បន្ននេះយន្តហោះ F-16 កំពុងតែបញ្ជូនទៅឲ្យអ៊ុយក្រែនគឺប្រទេសហូឡង់ក៏ចាប់ផ្ដើមបញ្ជូនថែមទៀតកាលពីថ្ងៃទី31កក្កដារដ្ឋមន្ត្រីការបរទេសនៃប្រទេសលីទុយានីក៏បាននិយាយនៅលើបណ្ដាញសង្គមអ៊ិចថាអ៊ុយក្រែនបានទទួលរួចហើយនៅយន្តហោះ F-16 ជាផ្នែកមួយនៃជំនួយរបស់ពួកបច្ចឹមប្រទេសទៅឲ្យអ៊ុយក្រែនប៉ុន្តែពួកគេសិតតែជាប្រទេសនៃសមាជិកអង្គការយុទ្ធនាការសារព័ត៌មានលឹមបឺកបានស្រង់សម្ដីប្រភពនៃក្រសួងការពារជាតិនៃប្រទេសលីទុយានីមកចុះផ្សាយថាការបញ្ជូន F-16 ដំបូងចេញពីប្រទេសសមាជិក NATO គឺបានធ្វើឡើងនៅថ្ងៃទី31កក្កដាតែឥឡូវនេះហូឡង់នៅតែកំពុងរៀបចំបញ្ជូន F-16 របស់ខ្លួនថែមទៀតក្នុងចំនួនដែលហូឡង់សន្យាបញ្ជូនឲ្យអ៊ុយក្រែន24គ្រឿងតែបើតាមសារព័ត៌មានដែលតាមរបស់ចក្រភពអង់គ្លេសនៅវិញឲ្យដឹងថាប្រទេសអ៊ុយក្រែននឹងទទួលបានយន្តហោះចម្បាំង F-16 ចំនួន20គ្រឿងនៅត្រឹមឆ្នាំ2024នេះហើយ79គ្រឿងទៀតអាចនឹងបញ្ជូនទៅឲ្យអ៊ុយក្រែននៅក្នុងឆ្នាំ2025អ៊ុយក្រែនមិនទាន់បានបញ្ចេញយន្តហោះ F-16 បើកការវាយប្រហារជាលក្ខណៈទ្រង់ទ្រាយធំនៅឡើយនេះទេសម្ដៅទៅលើមូលដ្ឋាននៃកងទ័ពរុស្ស៊ីប៉ុន្តែកាលពីថ្ងៃទី26សីហានៅពេលដែលរុស្ស៊ីបាញ់មីស៊ីលសរុចចូលខាងក្នុងទឹកដីរបស់អ៊ុយក្រែនដល់ទៅជាង130គ្រាប់សិតតែមីស៊ីលបាឡីស្ទិកអ៊ុយក្រែនបានបញ្ចេញយន្តហោះ F-16 ដើម្បីបាញ់ស្កាត់គ្រាប់មីស៊ីលរបស់រុស្ស៊ីប៉ុន្តែជាចៃដន្យត្រូវបានរាយការណ៍មកថា F-16 មួយគ្រឿងបានផ្ទុះធ្លាក់ក្រសួងការពារជាតិរបស់អ៊ុយក្រែននៅតែបន្តស៊ើបអង្កេតថាតើការធ្លាក់ F-16 មួយគ្រឿងនោះវាជាការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីឬក៏ត្រូវបានផ្ទុះធ្លាក់ដោយសារតែបច្ចេកទេសរបស់អ្នកបើកបរឬក៏ដោយសារតែការផ្ទុះម៉ាស៊ីនរបស់យន្តហោះយន្តហោះ F-16 ត្រូវបំពាក់ដោយគ្រាប់មីស៊ីល6គ្រាប់នៅពេលដែលវាហោះហើរម្ដងនោះវាក៏បំពាក់ដោយគ្រាប់បែករាប់រយគ្រាប់ទៀតផងសហរដ្ឋអាមេរិកជាអ្នកផ្គត់ផ្គង់ធំជាងគេនៃការបញ្ជូនមីស៊ីលបំពាក់ឲ្យ F-16 បើតាមដំណឹងមកថាសហរដ្ឋអាមេរិកត្រូវបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយបំពាក់ឲ្យ F-16 នោះគឺមីស៊ីលចាំមីស៊ីលនេះគឺវាអាចរត់បាន500គីឡូម៉ែត្របើវាបាញ់ចេញពីយន្តហោះប៉ុន្តែវាអាចរត់បានដល់ទៅ1000គីឡូម៉ែត្របើវាបាញ់ចេញពីប្រព័ន្ធមីស៊ីលរបស់វាប្រទេសដែលផ្ដល់ជំនួយ F-16 ទៅឲ្យអ៊ុយក្រែនសត្វតែមានភារកិច្ចក្នុងការជួយគ្រប់គ្រងអាវុធរបស់ F-16 នេះប
ប្រទេសក្រិចចុងក្រោយឲ្យដឹងថាខ្លួនគេមិនបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែននោះទេតែសម្រាប់បញ្ជូន F-16 នេះទៅឲ្យសហរដ្ឋអាមេរិកជាថ្នូរដែលប្រទេសក្រិចត្រូវទទួលបានយន្តហោះចម្បាំង F-35 សហរដ្ឋអាមេរិកក្រិចលក់ F-16 ទៅឲ្យសហរដ្ឋអាមេរិកចំនួន32គ្រឿងក្រុងវ៉ាស៊ីនតោនឲ្យដឹងថានឹងបញ្ជូន F-16 ទាំង32គ្រឿងនេះទៅឲ្យអ៊ុយក្រែនដែលនឹងនាំឲ្យអ៊ុយក្រែនទទួលបាន F-16 នេះយ៉ាងតិច120គ្រឿងប៉ុន្តែលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេលែនស្គីបានថ្លែងថាការពិតអ៊ុយក្រែនត្រូវការ F-16 ពី130គ្រឿងទៅ150គ្រឿងអ្នកសង្កេតការណ៍និងអ្នកវិភាគកំពុងតែតាមដានអំពីសមរភូមិរបស់ F-16 ត្រូវបើកប្រតិបត្តិការថាតើអ៊ុយក្រែនបើកប្រតិបត្តិការដោយ F-16 បាញ់នៅលើសមរភូមិណាខ្លះF-16 ជាយន្តហោះទំនើបចុងក្រោយរបស់សហរដ្ឋអាមេរិកប៉ុន្តែវាជាអាវុធទំនើបបំផុតរបស់អ៊ុយក្រែនដែលអ៊ុយក្រែនត្រូវការ F-16 នេះរយៈពេល2ឆ្នាំមកហើយអ៊ុយក្រែនមិនបានប្រកាសថា F-16 ត្រូវប្រើប្រាស់នៅប្រតិបត្តិការតំបន់ណានោះទីក៏ប៉ុន្តែចុងក្រោយនេះគេឃើញ F-16 បើកសមយុទ្ធនៅលើលំហអាកាសនៃសមរភូមិភាគខាងកើតប្រទេសរួចទៅហើយនៅសមរភូមិភាគខាងកើតប្រទេសនេះគឺសមរភូមិដែលកំពុងប្រយុទ្ធគ្នាយ៉ាងក្តៅគគុកនោះនៅក្នុងខេត្តដូញ៉េក្នុងតំបន់ដុនបាសសមរភូមិនៃទីក្រុងប៉ូក្រុសជាទីក្រុងដ៏សំខាន់បំផុតរបស់អ៊ុយក្រែនអាចនឹងកំពុងធ្លាក់នៅក្នុងដៃរបស់កងទ័ពរុស្ស៊ីនៅប្រមាណថ្ងៃខាងមុខនេះប្រសិនបើកងទ័ពអ៊ុយក្រែនគ្មានសមត្ថភាពក្នុងការវាយទប់ទល់ការវាយបុករបស់កងទ័ពរុស្ស៊ីកងទ័ពអ៊ុយក្រែននៅតែសម្លឹងមើលថាតើសមរភូមិប៉ូក្រុសនេះតើ F-16 អាចអន្តរាគមន៍ដារីទីបើដំណាក់កាលដែលកងទ័ពរបស់រុស្ស៊ីកំពុងតែមានព្រៀបក្នុងការវាយកាន់កាប់ទីក្រុងដ៏សំខាន់មួយនេះតែសម្រាប់អដាមស្នៃជនវត្តរបស់សហរដ្ឋអាមេរិកដែលធ្លាប់ជាមេទ័ពរបស់អាមេរិកប្រចាំការនៅអឺរ៉ុបនោះគឺអដាមស្នៃបែនហ៊ូតបានផ្ដល់អនុសាសន៍ជាថ្មីម្ដងទៀតទៅកាន់រដ្ឋាភិបាលប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេលែនស្គីចំពោះការប្រើប្រាស់យន្តហោះ F-16លោកអដាមស្នៃបែនហ៊ូតបានផ្ដល់អនុសាសន៍ថា F-16 ជាឧបករណ៍សង្គ្រាមដ៏មានអានុភាពបំផុតបើអ៊ុយក្រែនស្ទាត់ជំនាញក្នុងការប្រើប្រាស់វានេះជាពិសេសគឺអ្នកបើកបររបស់វាវានឹងធ្វើឲ្យទីតាំងចូលជើងរបស់រុស្ស៊ីអាចនឹងគ្រោះថ្នាក់អដាមស្នៃបែនហ៊ូតនៅតែផ្ដល់អនុសាសន៍ថា F-16 វាមានសមត្ថភាពក្នុងការវាយលុកដើម្បីជួយគ្រប់គ្រងទ័ពថ្មើរជើងរបស់អ៊ុយក្រែនបើអ៊ុយក្រែនមានយុទ្ធសាស្ត្រក្នុងសង្គ្រាមវាយចូលខាងក្នុងទឹកដីនីតិតាំងឈរជើងរបស់កងទ័ពរុស្ស៊ីនៅជ្រុញអបតុគ្រីមីអតីតដែនដីរបស់អ៊ុយក្រែនអដាមស្រៃបេនហ៊ូតបានបញ្ជាក់ថាកំភ្លើងធំរបស់សហរដ្ឋអាមេរិករ៉ុកេតហ៊ីម៉ាសនិងមីស៊ីលអាតាប់របស់អាមេរិកដែលជំនួយទៅឲ្យអ៊ុយក្រែននេះវានឹងជួយអន្តរាគមន៍ខ្លាំងដល់កងទ័ពអ៊ុយក្រែនគឺកងទ័ពថ្មើរជើងហើយបើ F-16 វាយប្រហារអន្តរាគមន៍ទៀតនោះវានឹងធ្វើឲ្យទ័ពអ៊ុយក្រែនកាន់តែមុតស្រួចក្នុងការប្រយុទ្ធដើម្បីដណ្ដើមទឹកដីពីរុស្ស៊ីមកវិញកន្លងមករុស្ស៊ីក៏តែងតែប្រមាថថាពួក NATO ដែលផ្ដល់ F-16 ទៅឲ្យអ៊ុយក្រែនគឺវាដល់ពេលដែរ NATO ចូលពាក់ព័ន្ធផ្ទាល់សង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីហើយទីក្រុងមូស្គូប្រមាថថាវាដល់ពេលដែររុស្ស៊ីមានសិទ្ធិក្នុងការសងសឹកវាយប្រហារទៅលើប្រទេសទាំងអស់នោះជាអ្នកផ្ដល់ F-16 ទៅឲ្យអ៊ុយក្រែនជាពិសេសទីក្រុងមូស្គូបានប្រកាសថា F-16 ដែលវាបំពាក់ដោយមីស៊ីលរយៈចម្ងាយឆ្ងាយនោះក៏វាអាចបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីបានផងដែររុស្ស៊ីចាត់ទុកថាអាវុធទាំងនេះជាអាវុធរបស់ NATO ដែលរុស្ស៊ីអាចបើកការវាយប្រហារទៅលើប្រទេសនៃម្ចាស់ F-16 នេះយ៉ាងណាសម្រាប់ហូឡង់ដាណឺម៉ាកបានប្រកាសថាខ្លួនគេមិនរឹតត្បិតក្នុងការប្រើប្រាស់ F-16 ដែលត្រូវបាញ់លើគោលដៅរបស់រុស្ស៊ីនោះទេវាជាសិទ្ធិរបស់អ៊ុយក្រែនដាណឺម៉ាកនិងហូឡង់ប្រកាសថាយល់ព្រមឲ្យអ៊ុយក្រែនប្រើប្រាស់សិទ្ធិវាយប្រហារដោយ F-16 នេះវាយដោយឈរលើគោលការណ៍ការពារ